នៅតុលាការយើងនិយមពីខ្លាចចាស់បាទមួយរូបនៅក្នុងពិភពបាល់ទាត់គឺស្លាតានអ៊ីប្រាហ៊ីមូវិកបាទស្លាតានអ៊ីប្រាហ៊ីមូវិកគឺជាកីឡាករដែលមនុស្សជាច្រើងស្ញប់ស្ញែងកោតសរសើរបាទជាពិសេសចំពោះកាយសម្បទារបស់ចា៎ starting time ខ្លួនជារបស់គាត់តែម្ដងបច្ចុប្បន្នវ័យ39ឆ្នាំហើយប៉ុន្តែនៅតែល្អបាទហើយកំពុងតែឈរកម្ពុលតារាងអ្នករកក្របាលបញ្ចូលទីបានច្រើនជាងគេក្នុងលីកកម្ពុលអ៊ីតាលីសេរី A រដូវកាល2020-2021នេះទៅទៀតបាទស្រាប់ពេលដែលលោកកម្ពុលតែនៅជាមួយនឹងក្រុម AC Milan ដែលជាច្រើនរដូវកាលកន្លងទៅធ្លាក់ដុនដាបខ្លាំងមែនទែនបាទលោក Slatan Ibrahimovic បាទបច្ចុប្បន្នវ័យ39ឆ្នាំបានទម្លៀកឲ្យដឹងថាលោកបានពិចារណាចូលនិវត្តន៍ ក៏ប៉ុន្តែបានសម្រាប់ចិត្តពុនជាពេលវិញដើម្បីទទួលយកការលបងសមត្ថភាពគឺ challenge ធំមួយនោះគឺការទទួលមកជួយស្រោចស្រង់ AC Milan ឲ្យវិលទៅភាពរុងរឿងដូចកាលពីដើមឡើងវិញបាទ AC Milan បានលើកពាន Serie A លើកចុងក្រោយក្នុងរដូវកាល2010 2011អមឡុងពេលស្លាតាននៅជាមួយលើកដំបងបាទតែតាំងពីក្រោយពេលនោះមកបាទអតិថិជនឯកទ្វីបអឺរ៉ុប7សម័យកาลបានធ្លាក់កោតខ្លាំងហើយអនបំផុតនោះគឺបានលេខ10នៅក្នុងលីកកំពូលអ៊ីតាលី ពួកគេបានចំណាត់ថ្នាក់ top 4លើកចុងក្រោយក្នុងរដូវកាល2012 2013បាទតែក្នុងរដូវកាលថ្មី2022 2021ពួកគេក៏ប៉ុន្តែឈរកំពូលតារាងហើយនាំមកក្រុមលេខ2ដល់ទៅ5ពិន្ទុទៀតបាទក្រោយពេលការត្រឡប់មកចូលរួមជាថ្មីពីស្លាតានអ៊ីប្រាហ៊ីមូវិកបាទស្លាតានរកបានដល់ទៅ10គ្រាប់ពីការចូលលេង6លើកបាទនៅក្នុងលីកកំពូលអ៊ីតាលីរដូវកាលថ្មីនេះបាទ បាទសរុបទៅគ្រប់ការប្រកួតតាំងតែពីផ្លាស់ពី LA Galaxy មកចូលរួម AC Milan ជាលើកទី2កាលពីខែមករាកន្លងទៅហ្នឹងបាទស្លាតានបានចូលលេងឲ្យ AC Milan បាទហើយចំនួន30លើករកបានដល់ទៅ22គ្រាប់បាទស្លាតានជាអតីតក ਲਾ កក្លឹបធំៗដូចជា Malmo AIK បាទ Juventus <screws> Inter Milan Barcelona បាទ PSG ហើយនិង Manchester United <world> ជាដើមស្លាតានបាននិយាយនៅក្នុងសម្ភាសន៍ជាមួយនឹងសហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុប UEFA ថា ចំនួនដំបងដែលគេសួរខ្ញុំពេលខ្ញុំត្រឡប់មក AC Milan វិញហ្នឹងគឺពាក់ព័ន្ធទៅនឹងអតីតកីឡាករទាំងអស់ដែលបានត្រឡប់មក AC Milan ជាថ្មីប៉ុន្តែលេងពុំបានល្អដល់ Standard ដូចដែលពួកគេនៅក្នុងក្លឹបកាលពីលើកទី1ទេនិយាយទៅគឺពួកគេបរាជ័យក៏ប៉ុន្តែអ្វីទៅគឺជាភាពខុសគ្នារបស់ខ្ញុំខ្ញុំបាននិយាយយ៉ាងសម្ាញ់ថាខ្ញុំមិនដែលបាត់បង់ឆន្ទៈចំពោះអ្វីដែលខ្ញុំធ្វើនោះទេ គ្រប់ពេលដែលខ្ញុំចូលទីលានខ្ញុំមានអារម្មណ៍ថាដូចជាកូនក្មេងម្នាក់ដែលតើបតែបានញ៉ាំស្ករគ្រាប់ជាលើកដំបូងអ៊ីចឹងខ្ញុំដឹងថាបាល់គឺជាកល្យានមិត្តរបស់ខ្ញុំហើយខ្ញុំចង់នៅជាមួយកល្យានមិត្តរបស់ខ្ញុំដល់ទីបញ្ចប់នៃជីវិតសម្រាប់ខ្ញុំជីវិតគឺជាការសាកល្បងសមត្ថភាពគឺជា challenge ខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាបានធ្វើគ្រប់គ្រាន់ហើយក្នុងបាល់ទាត់ហើយខ្ញុំបានចាប់បានកិត្តិគុណថាតើគួរតែបន្តលេងទៀតឬក៏ឈប់ សម្រាប់ខ្ញុំវាជាការលបងសមត្ថភាពធំមួយក្នុងការត្រឡប់មក AC Milan នេះវិញដើម្បីព្យាយាមផ្លាស់ប្ដូរស្មារតី플레이ចិត្តដើម្បីកែប្រែស្ថានភាពហើយនឹងដើម្បីធ្វើឲ្យកីឡាករទាំងឡាយយល់ថា Milan នឹងយ៉ាងម៉េចសម្រាប់ខ្ញុំ Milan ដែលខ្ញុំស្គាល់គឺជា Milan ដែលពិភពលោកស្គាល់ បាទត្រង់នេះគឺស្លាតានក៏ចង់សំដៅថា AC Milan គឺជាក្លឹបដ៏អស្ចារ្យមួយដែលល្បីល្បាញនៅជុំវិញពិភពលោកហើយជាធម្មតាក្លឹបបាល់ទាត់មួយល្បីល្បាញនៅជុំវិញពិភពលោកបានលុះត្រាតែជោគជ័យឈ្នះពានធំៗធ្វើឲ្យគេស្គាល់បាទនៅជុំវិញពិភពលោកបាទចាក់ត្រែងដូចបានរៀបរាប់ពីខាងដើមមុននេះអញ្ចឹងសម្រាប់ការប្រកួតពានរង្វាន់ទ្វីបអឺរ៉ុបហ្នឹងបាទក្រុម AC Milan លើកពាន Champions League ដល់ទៅ7ដងច្បាស់មែនទែនបាទសម្រាប់តែ Liverpool របស់អង់គ្លេសហ្នឹងក៏មិនធន់ជោគជ័យស្មាតដែរក្នុងក្នុង ពាក់ព័ន្ធទៅនឹងโลก selatan เดเดลបាទ selatan គាត់បានសង្កត់ធ្ងន់ថាលោកពុំចេះឆ្អែតឆ្អន់ទេបាទលោកតែងតែមានអារម្មណ៍ថាចង់បានថែមទៀតបាទ one more ដល់អញ្ចឹងធ្វើឲ្យលោកតែងតែមានឆន្ទៈខ្លាំងខ្លាគ្រប់ពេលវេលាធ្វើឲ្យលោកប្រឹងប្រែងគ្រប់ពេលវេលាទាំងពេលវឹកហັດទាំងពេលប្រកួតអញ្ចឹងលោកមានអារម្មណ៍ថាពីមួយថ្ងៃទៅមួយថ្ងៃគឺលោកកាន់តែក្ដីឡើងខ្ពស់ឡើងបាទមិនចាំឡើងចាស់ឡើងនេះគឺថាលោកមានអារម្មណ៍ថាក្ដីឡើងខ្ពស់ឡើងមានន័យថាកាយសម្បត្តិរបស់លោកអារម្មណ៍របស់លោកកម្លាំងទឹកចិត្តគឺថាកាន់តែ ពូគ្រប់គ្រងកាន់តែមានឆ័ន្ទៈខ្ពស់ឡើងខ្ពស់ឡើងនៅក្នុងការប្រកួតហើយលោកអះអាងថារាល់ពេលដែលលោកចូលលេងម្ដងម្ដងហ្នឹងបាទលោកតែងតែបញ្ចេញអស់ពីសមត្ថភាពហើយនឹងឆន្ទៈបាទដែលលោកមានហើយបន្ថែមទៅលើនឹងទៀតលោកដាក់សម្ពាធដល់មិត្តរួមក្រុមទាំងអស់នៅជំនាញខ្លួននៅលើទីលានហ្នឹងឲ្យប្រឹងប្រែងលេងឲ្យអស់ពីសមត្ថភាពរៀងៗខ្លួន បាទលោកស្លាតានបានសារភាពថាមិត្តរួមក្រុមខ្លះក៏ទទួលយកសម្ពីតរបស់លោកនឹងដោយរេចរាយមិត្តរួមក្រុមខ្លះក៏ទទួលយកបន្តិចម្តួចឲ្យមិត្តរួមក្រុមខ្លះມັນអាចទទួលយកបានទេបាទក៏ប៉ុន្តែលោកបាននិយាយថានៅក្នុងពេលវឹកហັດអ្នកហាត់របៀបម៉េចពេលលេងអ្នកលេងរបៀបនោះដែរបាទមានន័យថាបើពេលវឹកហាត់ហាត់លេលេលំលំมันអស់សមត្ថភាពมันប្រឹងប្រែងស្ទើរឆន្ទៈ ព <oticality> េលល <respondents> េងក៏អញ្ចឹងដូចគ្នាដែរអញ្ចឹងកីឡាករល្អគឺគេខ្លាំងតាំងតតែពីពេលវឹកហាត់ទៅបាទហើយនៅពេលដែលនៅលើទីលានប្រកួតគឺគេខ្លាំងដដែលមានថាអ្នកខ្លាំងគឺគេខ្លាំងគ្រប់ពេលវេលាគេឧស្សាហ៍គេព្យាយាមគ្រប់ពេលទាំងនៅលើទីលានវឹកហាត់ទាំងនៅលើទីលានប្រកួតផ្លូវការបាទ